No, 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 no. ឥឡូវនៅណាឥឡូវនៅណានៅណាណាអឺកាហ្វេអើយអេប្រូវ៉ាអូម៉ាកាតហើយកាលមកស្លាអាណៅណាទៅតេអីចាំស្អែកទៅហើយមានអ្នកណានៅសាលាខ្ញុំយកងាអាហ្គីតាសូមអនុមោទនាអូ my god wow តេទៅអាឌូ098សោបតុបភ្លេងនៅវាបើកយកទៅអាឌូអាឌូអាឌូមិនដឹងអើយលេខទូរស័ព្ទមកអើយប្រាប់ថា098មិនដឹងកតុយស្អីនឹងក្បាលស្អីអើយលេខណាដូចអញអើយក្បាល98លេខដោយអញអើយចុះមិនព្រមប្រកាសប្រាប់ពីដំបង